នេះខ្ញុំច្រឡំថាស្មៅធម្មតាខ្ញុំឆ្កឹះមើលតិចអានខ្យាដំរីជាប្រភេទខ្យាដំរីខ្មៅខ្យាដំរីហ្នឹងយើងមើលទៅក្នុងឯកសារខ្លះគេនិយាយថាវាមានពិសរហូតដល់ទៅ 70% ណាដែលធ្វើឲ្យមានបញ្ហាប៉ះពាល់ជីវិតមនុស្សហ្នឹងគឺតែខ្លះទៅគ្រាន់តែស្បឹកសពុនទេវាចូលចិត្តនៅក្នុងដីសើមបែបអញ្ចឹងចឹងនៅក្នុងព្រៃដីសើមកណ្ដោស្មៅកណ្ដោស្មៅងាប់ស្មៅងាប់កតិចឈើអីអានឹងសបោនេះវីដេអូនេះខ្ញុំថតនៅអង្គរនៅខាងជើងអង្គរព្រៃអង្គរនេះកន្លែងគង់គួយហ្នឹងចាប់អារម្មណ៍មើលទៅឃើញអូអានេះចាំរីមិនសបោឈើសបោអីអញ្ចឹងអ្នកដែលទៅលេងអង្គរប្រយ័ត្នបន្តិចនៅអង្គរយើងនៅខាងជើងប្រាសាទបរមព្រះពិស្ណុលោកអង្គរវត្តហ្នឹងឯងអញ្ចឹងអបពរជីវិតគេទេព្រោះគេអបពរយ៉ាងណាអញ្ចឹងណាចង់ឆ្កឹះឲ្យទៅដែរមិនតែមើលទៅប្របាក់ឆ្កឹះអញ្ចឹងណាក៏ឲ្យរុញឲ្យទៅមួយផ្នែកអញ្ចឹងទៅខ្រួយឆ្ងាយពីកន្លែងបងដែលអង្គុយហ្នឹង